បងចែកចង់សួរតិចជាងមុនតើតើជាមួយនឹងការលេងឆ្នោត DV ហ្នឹងគេចាប់ដើមការលេងកាលទេបងអូកម្មវិធីឆ្នោត DV ឆ្នាំ2021ហ្នឹងបាទហ្នឹងហើយគេចាប់ដើមពីថ្ងៃទី3ខែតុលារហូតដល់ថ្ងៃទី5ខែវិច្ឆិកាឡោះៗហ្នឹងបងចាអូហើយជួយគេត្រូវដាក់មិនខ្លះហើយគេអស់លុយហ្នឹងបងណាអូងាយស្រួលដែរអត់មានអស់លុយអស់អីទេគេដាក់តាមប្រព័ន្ធអ៊ីនធឺណិតគ្រាន់តែត្រូវចាំថាម្នាក់ដាក់បានតែម្ដងទេក្នុងមួយឆ្នាំអញ្ចឹងទេបងអញ្ចឹងទេនឹងធ្លាក់តែស្វ័យប្រវត្តិទេអូហើយជួយគេត្រូវមានលក្ខណៈអីខ្លះដើម្បីដាក់បានហើយយើងត្រូវការអ្នកធានាឯនៅអាមេរិកគឺមកជួយទេបងអូអត់ត្រូវការអ្នកធានានៅអាមេរិកទេហើយចំពោះលក្ខណៈសម្បត្តិគ្រាន់តែត្រូវមានសញ្ញាបត្របាក់ដប់រូបថតថ្មីដែលថតមិនលើសពី6ខែចុងក្រោយហើយនឹងលិខិតស្រងដែរដែលនៅមានសុខភាពបាទអូអញ្ចឹងមិនដែររៀបការហើយហ្នឹងបាទរៀបការហើយបងឆ្នាំទៅឥឡូវទៅកូនប្រហែល1លុយណាបាទអូនិយាយបងចង់ផ្ដាំដែរចំពោះអ្នកដែលគាត់រៀបការស្របច្បាប់ហើយឬក៏អ្នកដែលមានកូនចាំបាច់ត្រូវទៅដាក់ឈ្មោះពួកគាត់ចូលមិនអញ្ចឹងទេក៏ធ្លាក់លើអូតូម៉ាទិកដែរអញ្ចឹងត្រូវដាក់ឈ្មោះប្រពន្ធកូនយើងទៀតចាអូអញ្ចឹងខ្ញុំលើកគេថាបើសិនជាយើងចោះឈ្មោះតាមក្រុមហ៊ុនអាហ្នឹងវាឆាប់ជាប់ជិបឆាប់ជាប់ជាងអាហ្នឹងមកអាហ្នឹងមិនខ្មិចណាកុំជឿគេអូនសូមចុះឈ្មោះលេងឆ្នោតនឹងដល់ខ្លួនឯងព្រោះអូនដាក់ដល់ខ្លួនឯងឬក៏ឲ្យក្រុមហ៊ុនដាក់ឲ្យលទ្ធផលអត់មានខុសគ្នាទេចឹងហ៎តែសំខាន់អូនកុំឲ្យព័ត៌មានផ្ទាល់ខ្លួនឬក៏លេខបញ្ជាក់ដែលគេហៅថា confirmation number ទៅក្រុមហ៊ុនឬអ្នកដទៃណានាំតែគេកេងចំណេញទៅទេទេអូអញ្ចឹងយើងត្រូវការថាសញ្ញាបត្រទី12ហើយ passport ហើយដាក់រូបថតថ្មីតែប៉ុណ្ណឹងឯងបងចាហើយសម្រាប់ព័ត៌មានបន្ថែមសូមចូលទៅកាន់គេហទំព័រ dvlottery.state.gov អូណាជួយស្ដាប់ទៅដូចជាមិនពិបាកសោះបងខ្ញុំគិតទៅដាក់ទៅហ្នឹងបងអរគុណច្រើនណាស់សូមទៅវិញទៅមួយគ្នាហ្មងបងតាដាក់ដែរតាអូចឹងហ៎បង